ប្រកាសករណាប្របាទសម្តេចព្រះបរមនៀននរោដងសីហមុនីព្រះមហាក្សត្រនៃប្រទេសរាជាណាចក្រកម្ពុជាព្រះរាជាសាជួនរួមជាតិជាទីស្នេហាលັດផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាណនេតកាលទី5នៃរដ្ឋសភានិងប្រកាសជាផ្លូវការយ៉ាងយូរត្រឹមថ្ងៃទី8ខែកញ្ញាឆ្នាំ2013ខាងមុខនេះដើម្បីឲ្យរដ្ឋសភានិងរាជរដ្ឋាភិបាល ដែលកើតចេញពីការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013បានដំណើរការត្រឹមត្រូវតាមការកំណត់ក្នុងរដ្ឋធម្មនុញ្ញសំដៅធានាស្ថិរភាពនិងនិរន្តរភាពនៃជាតិយើងព្រះរាជាណាចក្រកម្ពុជាជារដ្ឋឯករាជអធិបតេយ្យនិងមានរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាដែលប្រជាជាតិយើងគោរពទាំងអស់គ្នា ការដោះស្រាយបញ្ហានានារបស់ជាតិគូផ្អែកលើរដ្ឋធម្មនុញ្ញនិងប្រកុលទូនេទីទៅស្ថាប័នមានសមត្ថកិច្ចដែលកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់នានារបស់ជាតិយើងមេរៀនជាប្រវត្តិសាស្ត្របានបង្ហាញថាប្រជាជាតិយើងធ្លាប់មានការបែកបាក់គ្នាគឺការឈឺចាប់ច្រើនអត្តកេណីអាស្រ័យហេតុនេះ ខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់បន្តរក្សាភាពស្ងប់ស្ងៀមនិងភាពថ្លៃថ្នូរនៃជាតិយើងធ្វើនៅថ្ងៃទី30ខែសីហាឆ្នាំ2013ព្រះហស្ថលេខានរោដមសីហបុរី